ូនខ្ចីហើយប្តីចេញទៅធ្វើការបើកូនញុំតាបាននោណានឹងបញ្ចុកអាហារឲ្យទឹកដោះគូវាបើខ្ញុំមិនហ៊ានស្ម័គ្រទេខ្លាចខូចប្រពៃណី